សួស្តីបងប្អូនទាំងអស់គ្នាយើងត្រីប្រហែលថ្ងៃហើយបងប្អូនថ្ងៃនេះយើងមកបដូរប្រធានបទយើងម្ដងយើងទៅកាប់ផ្លែត្នោតបងប្អូនណាទៅកាប់ផ្លែត្នោតដើម្បីយកមកធ្វើជាបង្អែមហើយហៅថាបង្អែមបបរត្នោតបងប្អូនណានេះអូគឺថាមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនបងប្អូនជាមួយនឹងត្នោតយើងបេះថ្មីថ្មីផងគឺថាកប់សេរីខ្លាំងមែនទែនហើយយើងមកទស្សនាវីដេអូរបស់យើងទាំងអស់គ្នាបងប្អូនណាហើយយើងតបងយើងចាប់ដើមដើរទៅដើមត្នោតនឹងឯងយើងចាប់ដើមដាក់តពក់ដាក់អីចង់កាឌីយ៉ូចង់អីយ៉ាងមកដើម្បីទាញតកបងប្អូនយើងអត់បានឡើងទេដោយសារតែយើងខ្លាចធ្លាក់អញ្ចឹងយើងមានតែតកនឹងឯងស្រួលហើយណាមួយតោងត្នោតបងប្អូនរៀងតូចតូចដែរយើងអាចតកបានអញ្ចឹងយើងក៏តកតលាកតកតលាកអញ្ចឹងមក3 4 5ធ្លាយមកយើងក៏ចាប់ដើមកាប់ហូបសិនតបងយើងអត់ទៅយកផ្ទះទេយើងកាប់ហូបសិនកាប់ហូបឆ្អែតហើយខ្ញុំគិតទៀតអេកាប់ចឹងមកបងប្អូនហើយបន្តមកទៀតយើងញ៉ាំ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 ហត់គ្រូគូផ្អែមណាស់បងប្អូនហើយថ្នោតបេះពីដើមមកភ្លាមភ្លាមពេលយើងកាប់ហូបយំបងប្អូនឆ្ងាញ់ខ្លាំងមែនទែនវាមានរសជាតិផ្អែមថាមត្រូវបងប្អូនតើបងប្អូនសាកមិនដឹងហើយយើងមាន model ថ្មីនៅពីក្រោយបងប្អូនអូយមួយឆ្ងាញ់បងប្អូនមើល model យើងខាងក្រោយអូឆ្ងាញ់បងប្អូនមើលហៀទឹកមាត់ដល់កនឹងអបូនឥឡូវយើងទៅទៀតយើងយកថ្នោតមកដល់ផ្ទះហើយបងប្អូនហើយស្រុកខ្ញុំខាតថ្នោតណាហ្នឹងហើយយើងយកមកដល់ផ្ទះហើយយើងចាប់ដើមកាប់វាយ៉ាងមកដើម្បីយកក្របខ្ចីវាខាងក្នុងបងប្អូននេះចាប់មកទៀតយើងចាប់ដើមជាអាសបកវានេះអាសសវាបងប្អូនយើងយកតាក្របក្នុងរបស់វាហ្នឹងឯងយើងវារសជាតិវាអាផ្លែមកខ្ញុំទេបងប្អូនអាទឹកខាងក្នុងហ៎អាសាច់ក្រឹបនោះមកខ្ញុំវិញងុំអាទឹកខាងក្នុងក្រឹបនោះយីវាឆ្ងាញ់ម្ល៉េះអូគាត់ថាជាតិខ្លាំងតែម្ដងបងប្អូននេះបន្ទាប់ពីយើងកាប់ចំមកយើងឆ្កឹះចាញ់ជាបែបអញ្ចឹងបងប្អូនទៅពីចាញ់ជាអញ្ចឹងហើយយើងចាប់ដើមបកអាសបកលឹងលឿងវាចាញ់ទុកតែក្រឹបផ្សអញ្ចឹងទេហើយបន្ទាប់ពីនេះហើយយើងចាប់ដើមមកកាប់ដូងបងប្អូនដូងទុំដើម្បីយកធ្វើខ្ទិះហ្នឹងបងប្អូននេះបងប្អូនយើងកាប់ចេះហែកឆ្វាច់ឆ្វោកឆ្វោកឆ្វាញ់មកហើយបន្តមកទៀតយើងក៏ចាប់ផ្ដើមចិតផ្លែវាបងប្អូនចិតផ្លែនេះអូខ្ញុំស្ដាយទឹកមែនទេបងប្អូនវាចិតចឹងដល់ទឹកវាផ្អែមឆ្ងាញ់ហ៎វាចិតចឹងទៅវាចាញ់អស់ស្ដាយខ្លាំងណាស់បងប្អូនអើយនេះបងប្អូនឥឡូវយើងចិតហើយហើយបងប្អូនចាញ់ជាបែបចេះហើយបន្តមកទៀតយើងចាប់ផ្ដើមមើលគ្រឿងផ្សំរបស់យើងមានម្សៅសាគូដែលបងប្អូនខ្លះគាត់ហៅថាភ្នែកអង្កែបអានេះគេហៅថាសារាយផ្កានៅស្រុកខ្ញុំនេះណានៅស្រុកបងប្អូនខ្ញុំអត់ដឹងហៅថាម៉េចទេនេះអាកាញ់កាញ់បងប្អូនហើយមានខ្ទិះដូងមានស្ករសហើយបន្ទាប់មកទៀតយើងចាប់ដើមដាំទឹកបងប្អូននេះយើងដាំទឹកចឹងមកហើយបន្ទាប់មកយើងចាប់ដើមដាក់អង្ករចូលបងប្អូនអង្ករដំណើបអង្ករដំណើបទៅពីដាក់យើងដាក់អង្ករដំណើបចូលហើយយើងចាប់ដើមដាក់ម្សៅសាគូជាមួយនឹងសារាយផ្កានឹងចូលបងប្អូននេះទីដាក់ជើងច្រើនបន្តិចបងប្អូនបន្ទាប់ពីយើងដាក់ហើយយើងចាប់ដើមចាក់ខ្ទិះចូលបងប្អូនខ្ទិះនេះគឺខ្ទិះចុងទេមិនមែនខ្ទិះដើមទេនេះចាក់ចូលយើងមកហើយបន្ទាប់មកទៀតយើងកូវាកូចោះកូឡើងកូចោះកូឡើងមកការពារកុំឲ្យវាជាប់ខាងក្រមបាទបងប្អូនវាស្អិតជាប់ណាកូមកហើយបន្ទាប់មកទៀតយើងក៏ចាប់ដើមវៃគ្រឿងផ្សំចូលមានអំបិលអត់ដាក់ប៊ីចេងណាបងប្អូននិយាយលេងទេយើងមានអំបិលហើយមានស្ករសម្រាប់ស្ករនេះបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបងប្អូនបានបើសិនបើចូលចិត្តផ្អែមខ្លាំងបងប្អូនដាក់ឲ្យច្រើនទៅបើសិនជាអំសូវចូលចិត្តទេក៏មិនបាច់សូវដាក់ច្រើនដែរហើយសម្រាប់បងអែមមានគ្មានពាក្យថាអត់ផ្អែមទេបងប្អូនអើយបងអែមគឺអត់ផ្អែមហើយថ្ងៃបងប្អូនឥឡូវយើងបន្តពីដាក់ស្ករហើយយើងចាប់ដើមកូរវាទៀតឲ្យវាចូលជាតិសាច់ចូលសាច់គ្នាល្អអញ្ចឹងណាបងប្អូនហើយបន្តមកទៀតយើងចាប់ដើមដាក់ថ្នោតរបស់យើងចូលនេះដាក់ថ្នោតចូលយ៉ាងមកដាក់អស់បងប្អូនមិនបាច់ទុកទេអានេះអេយើងរៀងច្រើនដែរព្រោះអីយើងធ្វើយើងមានហូបតែយើងណាបងប្អូនយើងចែកបងប្អូនអ្នកជិតខាងអូណាក៏ឃ្លានហូបរបស់យើងឲ្យដែរបងប្អូននេះបងប្អូនអូយមួយឆ្នាំមានតិចទេហើយត្រូវនឹងមេឃភ្លៀងទៀតបងប្អូននេះពងភ្លៀងណាបងប្អូនពងថននេះពងភ្លៀងសិចយុវិថាធ្វើឲ្យហូបយុវិថាជាតិឆ្ងាញ់ណាស់បងប្អូនហើយអាភ្លៀងធ្លាក់នេះគេទៅភ្លៀងធ្លាក់ស្អីក៏ឆ្ងាញ់ណាស់បងប្អូនហូបស្អីក៏ឆ្ងាញ់ដែរ
អានេះខ្ទិះដើមបងប្អូនណាខ្ញុំចាក់ចូលទាំងអស់តែម្ដងទីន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 ខ្ញុំចាក់ចូលទាំងទៅបងប្អូនហើយសារយើងដាក់លាយអញ្ចឹងហ្មងទៅវាស្រួលដូចមកហូបយកបដ້ອຍហើយសិនជាបងប្អូននៅលក់គាត់អាចប្រើខ្ទិះពីពីមកថាផ្អែមនៅផ្សេងខ្ទិះនៅផ្សេងពេលយើងទិញហូបມັນគាត់ដូចខ្ទិះចាក់ពីលើអញ្ចឹងបងប្អូននេះអូយតនងណាបងប្អូនហើយនិយាយមែនទេណាអត់និយាយលេងទេគឺឆ្ងាញ់នេះបងប្អូននេះបងប្អូនមើលមេឃនៅខាងខាងមកខាងចង់ background អូយគឺថាកំពុងតែភ្លៀងហើយបងអែមយើងពេលដែលបបោឆ្អិនហើយហូបមកមេឃភ្លៀងតិចតិចអូយឆ្ងាញ់ណាស់បងប្អូនហើយហ្នឹងហើយបងប្អូនហើយសូមអភ័យទោសបងប្អូនដែរបើសិនបើខ្ញុំលេងសើចក៏ដូចជាប្រោពាក្យណាដែរមិនសមរម្យហើយបងប្អូនជួយអធិស្ឋានឲ្យខ្ញុំផងហ្នឹងហើយបើសិនជាខ្ញុំមានការខុសឆ្គងពាក្យសម្ដីត្រង់កន្លែងណាណាបងប្អូនខ្ញុំមានតែរៀបរាយ10លើកដើម្បីសុំទោសបងប្អូនទេអត់មានអីទេបងប្អូនហើយសុំទោសមែនទេបើសិនជាខ្ញុំនិយាយទៅខុសឥឡូវបងអែមយើងគឺធ្វើហើយបងប្អូននេះបងអែមបបោថ្នោតគឺមានរសជាតិឆ្ងាញ់មែនទេឥឡូវយើងកំពុងតែហូបហើយម៉ូដែលយើងមិនយើងទេមិនខ្ញុំទេយើងមានថាច្រើនច្រើននេះបងប្អូនមានម៉ូដែលរបស់យើងម៉ូដែលរបស់ខ្ញុំក៏ដូចជាបងប្អូនក៏គាត់មកអង្គុយហូបជុំគ្នាហ្នឹងឯងហើយវីដេអូនេះមកប៉ុណ្្នឹងទេបងប្អូនអរគុណសម្រាប់ការទស្សនាជម្រាបលាបាយបាយ